បាននិយាយពីខេត្តព្រះសីហនុអ្នកទេសចរជាតិនិងអន្តរជាតិនឹងចាប់អារម្មណ៍ពីកន្លែងកំសាន្តដ៏សម្បូរបែបដែលមានទឹកសមុទ្រខៀវស្រងាត់និងឆ្នេរខ្សាច់ដ៏ស្រស់ស្អាតរបស់ប្រទេសកម្ពុជានៅថ្ងៃនេះយើងនឹងនាំអារម្មណ៍ទូរទស្សនិកជនទៅកាន់តំបន់ប្រជុំកោះរុងនិងកោះរុងសន្លឹមដែលមានចម្ងាយប្រមាណជា25គីឡូម៉ែត្រពីឆ្នេរក្រុងព្រះសីហនុថាតើមានចំណុចអ្វីខ្លះដែលទាក់ទាញអ្នកទេសចរជាតិនិងអន្តរជាតិធ្វើដំណើរតាមទូកចម្លងឬនាវាដឹកអ្នកដំណើរទៅកាន់ឆ្នេរកំសាន្តជាច្រើនកន្លែងនៅលើកោះទាំងនោះជនឥឡូវនេះក្រុមការងារទូរទស្សន៍អាស៊ីអាគ្នេយ៍កំពុងតែធ្វើដំណើរទៅកាន់ប្រជុំកោះរុងដែលមានឆ្នេរតូចតូចជាច្រើនទៀតនៅតំបន់កោះរុងនេះហើយនៅលើទូកនេះគឺមានឈ្មោះថា Island Speed Ferry ដែលជាទូកខ្នាតធំមួយដែលផ្ទុកអ្នកដំណើរបានរហូតដល់ទៅ300នាក់ឯណោះហើយយើងឃើញថារយៈពេលដែលយើងត្រូវធ្វើដំណើរនៅក្នុងតំបន់កោះរុងដែលនៅស្ថិតនៅក្នុងខេត្តព្រះសីហនុនេះដែលជាតំបន់តាក់ទាញភ្ញៀវទេសចរជាខ្លាំងហើយតំបន់ឆ្នេរដ៏ស្អាតរបស់កម្ពុជាមួយនេះក៏ស្ថិតនៅក្នុងលំដាប់ឆ្នេរក្លឹបដែលស្អាតជាងគេនៅលើពិភពលោកផងដែរអញ្ចឹងចង់ដឹងថាតើនឹងមានទស្សនវិជ្ជាឬក៏អ្វីដែលពិសេសដែលធ្វើឲ្យមានការតាក់ទាញដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិនៅលើតំបន់កោះរុងនិងឆ្នេរខ្សាច់ដ៏ស្រស់ស្អាតរបស់ខេត្តព្រះសីហនុនេះសូមអញ្ជើញតាមដានទាំងអស់គ្នាជាមួយនឹងក្រុមការងាររបស់យើងឈ្មោះ Jason ជាជើងមកពីប្រទេសណាប្រទេសអាមេរិកសហរដ្ឋជាលើកទីប្រហែលហើយដល់ប្រុសជើងធ្វើដំណើរទៅកាន់កោះរុងសន្លឹមកោះរុងជាលើកដំបូងครับដំបូងបាទជាមូលហេតុអីដែលជំរុញឲ្យបងទៅលេងនៅទីនោះគ្រូសាស្ត្រនាំទៅថាខ្ញុំមិនដាល់ស្គាល់ចង់ទៅស្គាល់គ្រប់លឺពីភាពអស្ចារ្យឬក៏ភាពទាក់ទាញអីបាទបងបាទពួកមកដល់នៅនឹងគាត់ថាវាស្អាតហើយគួរទៅកំសាន្តអីចឹងដែកសមុទ្រហ្នឹងណាបាទទីឆ្នេរក៏ចំណាយពេលប្រមាណថ្ងៃដែរទៅលើកោះនោះអឺប្រមាណថ្ងៃនោះយក3ថ្ងៃពីយក3ថ្ងៃបាទការធ្វើដំណើរតាមនាវាដឹកអ្នកទេសចរ Island Speed Ferry នេះត្រូវចំណាយពេល45នាទីទៅដល់កោះរុងសន្លឹមរួចបន្តដំណើរ15នាទីទៅកាន់កោះរុងនិងប្រមាណជា25នាទីទៀតទើបទៅដល់កោះឋានសួគ៌តំបន់កោះរុងនិងកោះរុងសន្លឹមស្ថិតនៅក្នុងភូមិសាស្ត្រសង្កាត់កោះរុងក្រុងព្រះសីហនុតំបន់កោះរុងនេះមានផ្ទៃដីសរុប78គីឡូម៉ែត្រក្រឡាដោយលាតសន្ធឹងពីជើងទៅត្បូងប្រវែង10គីឡូម៉ែត្រហើយចំណុចខ្ពស់បំផុតនៃកោះនេះមានកម្ពស់133ម៉ែត្រពីនីវ៉ូសមុទ្រដែលជាកត្តាអំណោយផលសម្រាប់អាកាសធាតុនៅទីនោះអ្នកទេសចរភាគច្រើនដែលធ្វើដំណើរកំសាន្តទៅកាន់តំបន់កោះរុងគឺជាជនជាតិបរទេសក្នុងនោះក៏មានជនជាតិខ្មែរមួយចំនួនបានទៅស្នាក់នៅលើឆ្នេរកោះផ្សេងពីគ្នាដើម្បីលំហែអារម្មណ៍ដោយពួកគាត់គិតថាបរិយាកាសនៅទីនោះពិតជាខុសប្លែកតែម្ដងពីទីក្រុងពីហាងភ្នំពេញបាទមកពីភ្នំពេញទីម៉ានេះមកទីនេះអឺលើកទី1បងបាទយល់ឃើញថាពេលមកដល់នេះប្លែកមែនអឺវាប្លែកអារម្មណ៍ណាវាអត់ដូចកន្លែងដូចពេញយើងមានឆ្វេងឆ្វាយឡានតូចអញ្ចឹងណាបងម្ដងនេះយើងមានចង់និយាយថាអាកាសធាតុវាល្អហើយបរិស្ថានវាស្អាតអញ្ចឹងណាបងហើយពួកអីមកហ្នឹងឃើញដូចជាហ្នឹងហើយបរទេសមកច្រើនហើយខ្មែរយើងក៏គាត់មកលេងនៅនឹងច្រើនដូចគ្នាណាបងបាទលើកទីប្រហែលហើយខ្ញុំលើកទី1បងលើកទី1បាទសម្រាប់ឆ្នេរនៅខាងក្រុងកំពង់សោមកំពង់សោមច្រើនដងបាទច្រើនដងដោយឡែកអ្នកទេសចរជាច្រើនបានស្គាល់រួចមកហើយពីទេសភាពលើកោះរុងនិងកោះរុងសន្លឹមប៉ុន្តែឆ្នេរលំហែកាយដ៏ស្រស់ស្អាតថ្មីមួយទៀតនៅតំបន់នោះទើបត្រូវបានបង្កើតគឺឆ្នេរកោះឋានសួគ៌ឬហៅថាកោះឆ្នេរភ្លោះដោយនៅទីនោះមានភាពខុសប្លែកពីឆ្នេរកោះនានាសម្រាប់អ្នកទេសចរដែលចូលចិត្តភាពស្ងប់ស្ងាត់សម្បូរទៅដោយដើមដូងនិងទទួលយកបទពិសោធន៍ថ្មីសម្រាប់ការកំសាន្តនៅលើចំណុចប្រសពរវាងទឹកប្រៃនិងទឹកសាប
ស្រីចា៎បាទឈ្មោះអីដែរឈ្មោះធាជួយខាងណាមកវិញមកពីភ្នំពេញហងភ្នំពេញចា៎ហើយលើកទីប្រហែលហើយទាំងអស់គ្នាលើកទី1ចា៎មួយមូលហេតុអីបានជាតាក់ទាញអារម្មណ៍មកដល់ទីនេះទី1ឆ្នេរហ្នឹងគឺស្អាតហើយឆ្នេរហ្នឹងគឺគេប្របើកមកតំបងហើយអញ្ចឹងទៅដូចជាល្បីថាស្អាតមែនមកឃើញស្អាតមែនទាំងបរិស្ថាននិងអាកាសធាតុដូចជាធាតុអាកាសនៅទីហ្នឹងគឺស្អាតបាទដឹកតាមរយៈឬគេនិយាយឬវត្ថុមិនអីគាត់ទៅប្រាប់អញ្ចឹងណាហើយមើលតាមFacebook ទៀតអញ្ចឹងណាអូនចាចាអញ្ចឹងថាតាកន្លងមកធ្លាប់បានធ្វើដំណើរកំសាន្តនៅកោះផ្សេងផ្សេងនៅខេត្តផ្សេងនោះទេមកមានកោះរងកោះរងសលឹមហើយថ្ងៃហ្នឹងមកផ្ទាល់មកកោះខាងសួរនឹងដូចជាឆ្នេរចាបាទចឹងមកដល់ឆ្នេរកោះខាងសួរនេះឃើញមានភាពប្លែកចាចាស្អាតចាស្អាតព្រោះដោយសារកោះនឹងសម្បើថ្មីមើលទៅឃើញស្អាតជាងកោះដូចគ្នាអញ្ចឹងគ្រាន់តែកោះនឹងវារៀងប្លែកជាងកោះផ្សេងផ្សេងនៅថាឃើញឆ្នេរខ្សាច់ហ្នឹងដងសហ្មងចាឆ្នេរកោះខាងសួរនេះមានសភាពស្ងប់ស្ងាត់ក៏ពិតមែនតែមានសេវាកម្មស្នាក់នៅដូចជាបឹងកាឡូការបោះតង់និងកន្លែងកំសាន្តជាច្រើនដូចជាការជិះទូកកាយ៉ាក់លើផ្ទៃទឹកសមុទ្រនិងតាមដងព្រែកទឹកសាបរួមនឹងការមុជទឹកមើលផ្កាថ្មជាដើមបើទោះបីជាឆ្នេរកោះឋានសួននេះមានអំណោយផលដ៏ស្រស់ស្អាតពីធម្មជាតិក៏ដោយប៉ុន្តែអ្នកគ្រប់គ្រងរមណីយដ្ឋាននេះក៏បានគិតគូរនិងរៀបចំពីការគ្រប់គ្រងកាកសំណល់ទឹកកខ្វក់និងសំរាមដើម្បីរក្សាបរិស្ថាននៅទីនេះឲ្យមានភាពស្រស់បំព្រងជានិច្ចសម្រាប់អ្នកទេសចរបានឃើញពីធម្មជាតិតំបន់កោះរបស់ប្រទេសកម្ពុជាមូលហេតុអីបានជឿយកថាឈ្មោះឋានសួគ៌នេះមកប្រើគឺដោយសារទីតាំងនេះមើលទៅភាពស្រស់ស្អាតមានភាពស្រស់ស្អាតនិងគួរឲ្យចង់ស្នាក់គួរឲ្យចង់នៅបើយើងមើលទៅមានទាំងដើមដូងហើយមានទឹកសមុទ្រដ៏ខៀវស្ងាត់មើលទៅដាច់បាទទុយភ្នែកបាទនិយាយរួមទៅបើសិនជាយើងសមាសម័យវាអាចថាដូចនៅដាច់ពីក្រុងទីប្រជុំជនអញ្ចឹងវាដូចនៅឋានសួគ៌បាទដូចណាយើងដាក់ថាកោះឋានសួគ៌បាទអញ្ចឹងបើសិនជាមានបឹងកាឡូកាន់តែច្រើនភ្ញៀវទេសចរក៏កាន់តែច្រើនដែរជាទស្សនវិស័យរបស់រមណីយដ្ឋានកន្លែងបងនេះតើមានការគ្រប់គ្រងកាកសំណល់កខ្វក់យ៉ាងម៉េចដែរចំពោះសំរាមគឺជារៀងរាល់2ទៅ3ថ្ងៃពួកខ្ញុំប្រមូលហើយទុកនៅក្នុងរណ្ដៅមួយហើយទៅពួកខ្ញុំដុតរៀងរាល់2ថ្ងៃម្ដងដូចខ្ញុំមិនអាចឲ្យថាចង់និយាយថាគឺខ្ញុំជាយាមយ៉ាងម៉េចមិនឲ្យធំក្លិនបាទនិយាយរួមយើងមានបែងចែកប្រភេទសំរាមទេសម្រាប់ដុតការដុតខ្ញុំបែងចែកប្រភេទសំរាមគឺសំរាមដែលចេញអាសំរាមដែលអាចស្អុយគឺខ្ញុំដាក់ផ្សេងអាកំសំរាមដែលជាមិនស្អុយខ្ញុំដាក់ផ្សេងអូហើយយើងដុតវាពេលណាដែលមានសំរាមច្រើនទៅយើងដុតនិយាយរួមទៅធ្វើម៉េចកុំឲ្យវាមានភាពខ្វក់ឬធំក្លិនដល់អ្នកដែលគាត់មកកំសាន្តនេះបាទបាទក្នុងនាមបងជាម្ចាស់រមណីយដ្ឋានមួយអញ្ចឹងជាកន្លែងកំសាន្តដូចគ្នាអញ្ចឹងបងចង់ស្នើសុំឬក៏អំពាវនាវយ៉ាងម៉េចទៅដែរទៅដល់ម្ចាស់អាជីវកម្មផ្សេងៗទៀតឲ្យគាត់ចូលរួមការពារបរិស្ថាននិងសំរាមឬក៏ទឹកសំអុយជាដើមហ្នឹងបាទដូចខ្ញុំដែលបានឃើញសប្ដាហ៍ថ្ងៃនេះគឺខ្ញុំទៅលេងនៅកោះរងគេហៅកោះតូចនោះបាទគឺខ្ញុំចង់ឲ្យធ្វើដូចនៅក្នុងទីតាំងរបស់ខ្ញុំអញ្ចឹងគឺឲ្យគេយកអាងស្តុកហើយជីកដាក់ខាងក្រោមដូចខ្ញុំដើម្បីកុំឲ្យប្រហូរភាពកខ្វក់នេះចូលទៅក្នុងសមុទ្រជាការពិតណាស់តំបន់ប្រជុំកោះរុងនិងកោះរុងសន្លឹមមានតំបន់សក្តានុពលទេសចរដ៏ទាក់ទាញជាច្រើនដូចជាតំបន់ផ្កាថ្មតំបន់ថ្មប្រប្រះទឹកតំបន់ស្មៅសមុទ្រតំបន់ព្រៃកោងកាងនិងប្រព័ន្ធអេកូឡូស៊ីជាច្រើនទៀតក្នុងនោះកន្លែងមុជទឹកកំសាន្តបាតសមុទ្រនិងសិក្សាស្រាវជ្រាវត្រូវបានកំណត់ជា13កន្លែងដែលមានទំហំប្រមាណជា454ហិកតា